សួស្តីបងប្អូនអ្នកគ្នាថ្ងៃមុនយើងបានសិក្សារួចហើយពីភញ្ញជនៈយើងពីការប្រកបស្រៈនិងភញ្ញជនៈបោផ្សំគ្នាអញ្ចឹងពេលនេះយើងមកមើលការរំលឹកពីភញ្ញជនៈរបស់យើងមួយចំនួនទៀតអញ្ចឹងយើងមើលមកទាំងអស់គ្នានៅក្តារខៀនរបស់យើងយើងឃើញថាថ្មីគេថារំលឹកអីគេងោស្លាប់ពីងោញោស្លាប់ពីញោបោស្លាប់ពីបោមោស្លាប់ពីមោយោស្លាប់ពីយោរោស្លាប់ពីរោនិងវោស្លាប់ពីវោអញ្ចឹងយើងមើលរំលឹកទាំងអស់គ្នាអញ្ចឹងយើងបានសិក្សារួចហើយម្នេះពីថ្នាក់ទី1មកអញ្ចឹងពេលនេះគឺយើងសិក្សាពីថ្នាក់ទី2អញ្ចឹងថ្នាក់ទី1គឺគេបានបង្ហាញប្រាប់បងប្អូនហើយអញ្ចឹងពេលនេះគឺជាការសិក្សានៅថ្នាក់ទី2គេអត់មានបង្ហាញងោស្លាប់ពីងោដាក់ស្អាងងាយបងប្អូនទៀតទេគឺគេចាប់ដាក់ផ្សំតែម្ដងចង់លើជាងមើលទាំងអស់គ្នានឹងគឺជាមេរៀនការរំលឹករបស់យើងពីជួយជាអ្នកឯគេងើសឡាពីមែនណាចាំលើជាងមើលឯគេគេអានថាម៉េចនេះងើសឡាពីអីគេអានថាងើសឡាពីងោដាក់ស្រៈអាងាចាំងើនេះជាជួយជាអ្នកពួកពួកអឺតែពេលឯគេពេលវាដូរសំជាមួយងើសឡាពីងោវាក៏ដូរសូទៅជាជួយជាអ្នកពួកអវិញចឹងងោស្លាប់ពីងោដាក់ស្រៈអាអានថាងាពីមុនយើងធ្លាប់អានថាម៉េចងោដាក់ស្រៈអៀងាមែនទេតែពេលនេះអត់ទេព្រោះវាអីគេដោយសារវាមានជញ្ជនៈផ្សំជាមួយនឹងស្លាប់ពីហ្នឹងគឺវាដូរមកជាស្រៈអាវិញស្រៈរបស់យើងយើងគេអានថាម៉េចងោស្លាប់ពីងោដាក់ស្រៈអាងាចឹងរត់ទៅទៀតយើងមើលហេតុអីកន្លែងនេះញ៉ោស្លាប់ពីញ៉ោចុះហេតុអីក៏មិនដាក់ស្លាប់ពីទៀតជាដាក់ទេពួកអីព្រោះញ៉ោកាលណាវាផ្សំជាមួយស្រអាំវាអត់មានស្លាប់ពីលើទេគេបដូរស្លាប់ពីហ្នឹងមកបុកជើងវិញអញ្ចឹងអានថាម៉េចញ៉ោស្លាប់ពីញ៉ោដាក់ស្រអាំញ៉ាំយល់ទេគេញ៉ោស្លាប់ពីញ៉ោដាក់ស្រអាំញ៉ាំគេអត់មានប្រើស្លាប់ពីទៀតទេព្រោះវាប្រើជាមួយស្រអាំអញ្ចឹងយើងមើលទៀតបមែនទេឡើយនេះគេដាក់ម៉េចបោសម្រាប់ពីប៉ប៉ុន្តែពេលយើងផ្សំវាជាមួយស្រអីគេអាចដាក់ស្លាប់ពីដូចគ្នាគឺគេប្រើបុកជើងវិញដែលភាសាខ្មែរយើងឆ្នាំគេនិយាយថាបុកជើងហ្នឹងគេដាក់ថាម៉េចគេថាបោស្លាប់ពីប៉ដាក់ស្រអីប៉ៃតោះមកទៀតអាម៉េចទៀតម៉ោស្លាប់ពីគេម៉ោស្លាប់ពីពីម៉ោអញ្ចឹងដល់ពេលយើងអានមកម៉ោស្លាប់ពីម៉ោដាក់ស្រអែម៉ែម៉ោស្លាប់ពីម៉ោដាក់ស្រអែម៉ែអញ្ចឹងស្រអែនេះពីមុនយើងអានអីគេស្រអែមែនទេតែពេលជាមួយស្លាប់ពីយើងអត់អានវាស្រអែទេគឺយើងអានវាស្រអែវិញអញ្ចឹងយើងអានតែម៉េចម៉ោស្លាប់ពីម៉ោដាក់ស្រអែម៉ែតោះមកទៀតអានេះអីគេម៉ោដដែលឃើញអត់តែមិនបានគេអត់ប្រើបតពីដេសាយដេសាយយើងប្រើមួយស្រអាំយល់ទេម៉ោស្លាប់ពីម៉ោដាក់ស្រអាំម៉ាំតោះមកទៀតអានេះអីគេម៉ោដូចគ្នាម៉ោស្លាប់ពីម៉ោដាក់ស្រអៅម៉ៃតែសារមិនបានគេដាក់ស្លាប់ពីម៉ោដូចសារវាប្រើជាមួយស្រអៅអញ្ចឹងបន្តមកទៀតយើងមើលកន្លែងនេះអសអីគេសយយ៉ោអញ្ចឹងយ៉ោគេអានមិនយ៉ោស្លាប់ពីយ៉ោដាក់ស្រអាយ៉ាអញ្ចឹងយើងអានមកយ៉ោស្លាប់ពីយ៉ោដាក់ស្រអាយ៉ាតោះមកទៀតយើងមើលហេតុអីក៏យោនេះវាមិនប្រើស្លាប់ពីរអញ្ចឹងវាដូចគ្នាកាលណាប្រើស្រអាំគឺយើងប្រើបុកជើងមកក្រុមវិញតោះនេះយោស្លាប់ពីរយោដាក់ស្រអាំយ៉ាំតោះមកទៀតយើងមើលឡើងនេះ
អសវើតាមម៉េចវើសឡាពីវើដាក់ស្រៈអាវ៉ាយើងហៅថាវ៉ាវើសឡាពីវើដាក់ស្រៈអាវ៉ាតាមបទទាំងអស់ហ្នឹងគឺជាជញ្ជនៈពួកពួកអើតែពេលគេយកមកផ្សំជាមួយសឡាពីវាមកជាជញ្ជនៈសម្លេងពួកពួកអើវិញអញ្ចឹងវើសឡាពីវើដាក់ស្រៈអាវ៉ាអញ្ចឹងយើងត្រូវចំណាំពេលណាជញ្ជនៈពួកអើមានសឡាពីលើគឺគេអត់ប្រើសម្លេងពួកអើទេគឺគេបដូរជាសម្លេងពួកអើវិញយល់អត់ចឹងសាអានេះគឺជាសាអាពីមុនពេលអត់មានសឡាពីយើងប្រើវាជាសាអីមែនទេតែពេលនេះយើងប្រើជាសាអាយើងវើសឡាពីវើដាក់សាអាវ៉ាតោះមកទៀតឯគេវើសឡាពីវើដាក់សាអែវ៉ាមួយទៀតគេវើសឡាពីវើមានគេអានថាម៉េចអានថាវើតែម្ដងតោះមកទៀតឯគេវើសឡាពីវើវើសឡាពីវើវើសឡាពីវើដាក់សាអីដាក់ស្រៈអៃវ៉ៃវើសឡាពីវើដាក់ស្រៈអៃវ៉ៃដាក់ស្រៈពីមុនយើងអានស្រៈអីមែនទេតែពេលនេះយើងអានស្រៈអៃវើសឡាពីវើស្រៈអៃវ៉ៃហើយទៀតវើសឡាពីវើដាក់ស្រៈអៃវ៉ៃនៅវ៉ែនតោះនេះគេបកវើសឡាពីវើដាក់ស្រៈអៃវ៉ៃនឹងនៅវ៉ែនវ៉ែនអីសេឧទោវ៉ែនអីយើងសេមកវើយើងដឹងវើសឡាពីវើវើសឡាពីវើដាក់ស្អែវ៉ែណាវ៉ែវ៉ែណៃវ៉ែតាយ៉ាងមកអញ្ចឹងយើងបានពាក្យយើងមួយពាក្យអញ្ចឹងយើងខណ្ឌវាមកអញ្ចឹងគេអានមិនវ៉ែតាវាស្គាល់វ៉ែតាបងប្អូនអ្នកគ្នាអញ្ចឹងពេលនេះខ្ញុំមានឧទាហរណ៍ប៉ុណ្ណឹងដល់បងប្អូនទាំងអស់គ្នានិយាយចំទៅវាមិនមែនជាការឧទាហរណ៍អីប្រហែលទេនេះគឺជាការឧទាហរណ៍តែខាងលើនេះគឺជាមេរៀនរបស់យើងគឺការរំលឹកមេរៀនឲ្យបងប្អូនទាំងអស់គ្នាបានយល់វិញតាមពីវគ្គមុនយើងបានសិក្សាមួយចំនួនហើយពីការរំលឹកមេរៀនរបស់យើងអញ្ចឹងវគ្គនេះគឺយើងរំលឹកមេរៀននឹងដូចគ្នាពីជញ្ជនៈឯគេមានសាលា2អញ្ចឹងគេដាក់ថាម៉េចការរំលឹកដែរគេដាក់ថារំលឹករំលឹកឯគេងសាលា2ងញសាលា2ញបសាលា2ពមសាលា2មយសាលា2យរសាលា2រវសាលា2វអញ្ចឹងនេះគឺជាការរំលឹកជញ្ជនៈរបស់យើងចឹងវគ្គក្រោយយើងនឹងជួបគ្នាទៀតក្នុងការជញ្ជនៈរបស់យើងដែលផ្សំជាមួយស្រៈឬក៏ពាក្យអ្វីមួយចំនួនទៀតបង្កើតបានជាពាក្យសម្រាប់ឲ្យបងប្អូនចេះអានទាំងអស់គ្នាពេលដែលឃើញជញ្ជនៈទាំងអស់ហ្នឹងអញ្ចឹងពេលនេះយើងសម្រាប់សិនបាយបាយ